នៅពេលដែលពួកយើងជុំគ្នាទាំងអស់យើងសុទ្ធតែជាម្ចាស់អាជីវកម្មអ្វីដែលសំខាន់បំផុតហ្នឹងនៅពេលដែលយើងជុំគ្នាតែម្ដងហ្នឹងគឺយើងអាចចែករំលែកបទពិសោធន៍ឲ្យទទួលបានភាពកក់ក្ដៅពីគ្នាមែនទែន